ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី3ខែ3ឆ្នាំ2023មានព័ត៌មានមួយចេកមកខ្លាំងដែរតទៅជាមួយតម្លៃមាសក្នុងឆ្នាំ2023មន្តោព័ត៌មាននេះចូលតម្លៃហាងឆេងមាសសិនតម្លៃហាងឆេងមាសថ្ងៃនេះគឺ223ដុល្លារនៅក្នុងមួយជីបើនៅក្នុងមួយអោនគឺ1839 ហើយបាននៅក្នុងតំលឹងគឺ2234ដុល្លារនៅក្នុងមួយដំឡឹងសម្រាប់ចលនានេះហាងឆៃមាសគឺមាសបច្ចុប្បន្នវាជាប់ទាំងនឹង support របស់វាតទៅជាមួយទាំងតម្លៃវាអាចថិតនៅក្នុងតម្លៃទូកគឺ1844ហើយតម្លៃចុះនោះគឺ1823នេះសម្រាប់អ្នកលេងហាងឆៃមាសថ្ងៃនេះមានព័ត៌មានច្រើនតទៅជាមួយនឹង រឿងវាបន្ទាប់ពីមានបញ្ហាសេដ្ឋកិច្ចឆ្លងមុខគឺតកតើជាមួយនឹងការទូតទីមានវិជាស្ថានឬក៏អ្នកពាភិយាមួយចំនួនបានចេញទៅហើយក្នុងនេះគឺគេបាននិយាយថាមាសគឺជាទ្រព្យអាចិតដ៏សំខាន់នៅក្នុងឆ្នាំ2023នេះបើតាមការចប់ផ្សាយរបស់ អសាពលមាន FX strike ដែលបានយ៉ាង២លក្ខណៈឈ្មោះ Societe General បានទូទាយថាមាសនិងក្លាយជាអវ័យដែលមាននឹងទីញយកមកបំរុងទុកនៅក្នុងឆ្នាំ2020ដើម្បីប្រជុំនៅក្នុងហានិភ័យហើយនៅក្នុងនោះក៏មានការចុះផ្សាយពីតម្លៃនៃការកើនឡើងខ្ពស់នៅក្នុងឆ្នាំ2023ថាមាសនឹងកើនឡើង ខ្លាំងនិយាយចំ2022ទៀតដែលចំលំដាយរបស់វានឹងហក់រហូតដល់2645ដុល្លារនៅក្នុង payout ខ្លាំងបងប្អូនហើយអ្វីដែលនិយាយនេះមិនមែនតែ FX3 ទេសូម្បីតាគិតគោ Newsmind ក៏បានព្យាករអំពីតម្លៃមាសដែរគ្រាន់តែគេមិនបញ្ចេញទូរលេខនៅតម្លៃដែលគិតជាអោននិយាយទៅការដឹងអំពីតម្លៃមាសមុតហ្នឹងគឺវាល្អសម្រាប់បងប្អូនដែលទិញមាសយកមកទុកមាសគឺបច្ចុប្បន្ននេះ subay នៅប្រទេសខ្មែរក៏ល្អជាងអាចលណៈตรวจផ្ទះដីមួយចំនួនផងដែរបងប្អូនដែលយកលុយទៅទិញផ្ទះទិញដីនៅក្នុងពេលបច្ចុប្បន្នបើសិនបងប្អូនមានលុយហ្នឹងបងប្អូនទិញចំដန်းខ្លាំងព្រោះមានអ្នកលក់ឡៃលងច្រើនរយៈពេល2ឆ្នាំហ្នឹងគឺអត់ខ្វះទេអ្នកលក់ឡៃលងតែប្រសិនបងប្អូនទិញตรวจជាលក្ខណៈបងរំលោះហើយគិតថានឹងចំណេញតាមរយៈ ការទាំងទាំងហ្នឹងសូមសូមសូមគុំផ្លេចថាបច្ចុប្បន្នសេដ្ឋកិច្ចពិភពលោកគឺមានបញ្ហានៅពេលដែលធ្វើការលក់ក៏ប៉ះពាល់ដែរប៉ុន្តែការជួញដូរតើលឿមាសឬក៏ការ teinte មាសຕົកយើងអាចមានលូតប្រមាណតិចប៉ុណ្ណឹងហើយបើមិនធ្វើការលក់វឹងវឹងអបប៉ះក្នុងការដោះស្រាយទេអានេះខ្ញុំនិយាយពីតម្លៃមាសຕົកដោយតែខ្ញុំផ្លប់បានយ៉ាងពីការព្យាករសម្រាប់តម្លៃមាសដែលកើនឡើងនៅក្នុងឆ្នាំ2023អញ្ចឹងហើយបងប្អូនមួយចំនួនចូលថាខេត្ត3ហ្នឹងអាចធ្លាក់អោ ដោយតែយើងបានដឹងការកន្លងមកយើងនិយាយថាក្នុងខែ2ខែ3គឺមានធ្លាក់តាមពិតបច្ចុប្បន្ននេះមានករណីតែធ្លាក់ដែរគឺវាធ្លាក់អស់100ដុល្លារក្នុងមួយដំណလងហើយតាំងពីខែ2មកម្លេះហើយអឺគ្រាន់តែវាធ្លាក់ចុះទៅទៀតឬក៏បែបហ្នឹងក៏มันຕន់ຕន់ເຄິ່ງដូចថាបច្ចុប្បន្ននេះ រងចាំការតម្លាសាតាការប្រាក់ប៉ុន្តែដោយសារតាអំណាចលុយដុល្លារវាហាក់ដូចជាខ្មោចលងអញ្ចឹងវារត់ចោលឡើងពិបាកមែនតើ m សូម្បីតែអ្នកដូហានឆេងឆេងលុយក៏គាត់និយាយថាជាងការថ្លៃជាងការថោកដែរអានេះយើងនិយាយលើជាមួយនឹងបងប្អូនជនជីវកសនៅក្នុងនៅក្នុងពេលនេះកន្លងមកយើងថាមានបានចាប់ដំណើរការឡើងថ្លៃនៅក្នុងខែ9ហើយយើងនៅឃើញសកម្មភាពនៅចលនារបស់មាននៅក្នុងខែ4បន្ទាប់ពីសហរដ្ឋអាមេរិកប្រមោលពុនហើយ បដិបត្តិធម្មតិនៃការជិះពណ៌មានគេថាមាសនិងមាសបម្រែបម្រួលលឿនខុសពីការព្យាករទុកកន្លងមកធរងនេះយើងអាចដឹងថាតើវានឹងឡាប្រែប្រួលលឿនបែបណាទេព្រោះគេមិនលម្អិតទេហើយតែយើងយកបានគឺព័ត៌មានកម្រិតហ្នឹងតែជារួមយើងអាចនិយាយថាមាសគឺនឹងមានអត្រាចិនឆិនស្រាប់ដែលតែងຕົកមួយក្នុងឆ្នាំ2000 23នេះ2024 2025គឺសិតតែជាអត្រានៃភាពច្នៃរបស់អ្នកដែលនឹងកាន់មេះតហើយហើយសម្រាប់នៅឡើងហាងឆេងមេះដូចជំរាបមិញតម្លៃលក់តម្លៃតိတ်គឺមានថាអញ្ចឹងសម្រាប់បងប្អូនដែលអឺចង់ដឹងព័ត៌មានមេះនៅក្នុងហាងឆេង1មួយក្នុងស្រុកយើងនឹងចែងជូនបងប្អូនបន្ទាប់ពីការបាញ់ចែងតាមហាងឆេងរបស់ហាងនេះមួយមួយឬเพจរបស់ពួកគេបើសិនមានព័ត៌មានយើងនឹងបន្ថែមសូមអរគុណសូមជម្រាបលា